ជំរាបសួរអ្នកទាំងអស់គ្នាបើនិយាយទៅដល់កំពឹសចៀនហើយនំប៉័ងកំពឹសចៀនហ្នឹងគឺថាជាអាហារមួយដែលមានរសជាតិឆ្ងាញ់ហើយពេញនិយមខ្លាំងមែនទែនសូម្បីតែខ្ញុំក៏ខ្ញុំចូលចិត្តដែរដោយសារតែរសជាតិវាឆ្ងាញ់ស្រួយខ្ញោកតែម្ដងហើយញ៉ាំមួយអំបិលម្រេចទៀតគឺកាន់តែអែមតែម្ដងអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកចែករំលែកពីរបៀបនៃការធ្វើនំប៉័ងកំពឹសចៀនហើយនិងកំពឹសចៀនទោះបីជាយើងទុកចោលចាមួយថ្ងៃក៏ដោយក៏រសជាតិវានៅតែឆ្ងាញ់ហើយនៅតែស្រួយដែរ អញ្ចឹងថ្ងៃនេះគឺខ្ញុំមានជាមួយនឹងម្សៅអង្ករអ្នកទាំងអស់គ្នាចាហើយនេះគឺជា baking powder គឺខ្ញុំលាយចូលបន្តិចដែរហើយជាមួយនឹងទឹកស្អាតយើងណាសម្រាប់បរិមាណទឹកគឺយើងដាក់មកសមរម្យនៅជាមួយនឹងម្សៅដែលយើងមិនយកឲ្យវាខាប់ពេកអ្នកទាំងអស់គ្នាមករាវល្មមណាអ្នកទាំងអស់គ្នាអញ្ចឹងគឺយើងលៃលកទៅតាមហ្នឹងទៅបើសិនជាអ្នកទាំងអស់គ្នាធ្វើចំនួនច្រើនគឺយើងលាយម្សៅ ចានឹងទឹកឲ្យវារាងច្រើនទៅតាមបរិមាណដែលយើងចង់ធ្វើទេអ្នកទាំងអស់គ្នាប៉ុន្តែសម្រាប់ខ្ញុំគឺថ្ងៃនេះខ្ញុំមានកំពឹសតែបន្តិចទេអញ្ចឹងខ្ញុំលាយមកល្មមដែរអ្នកទាំងអស់គ្នាសម្រាប់ម្សៅអង្ករនោះគឺខ្ញុំប្រើអត់ដល់មួយកូនចានចង្កឹះទេចាហើយសម្រាប់ baking powder គឺយើងប្រើចាមួយចុងស្លាបព្រាកាហ្វេហើយខ្ញុំក៏បានបន្ថែមជាមួយនឹងម្សៅម្ទេសចាចូលបន្តិចដើម្បីឲ្យម្សៅយើងមានពណ៌ស្អាតណាអ្នកទាំងអស់គ្នាចា អញ្ចឹងឥឡូវសម្រាប់ម្សៅគឺខ្ញុំបានលាយរៀបរាល់អស់ហើយចាហើយសម្រាប់នេះគឺជាចាកំពឹសដែលខ្ញុំបានកាត់ចាព្រុយវាចេញហើយបានធ្វើការលាងសម្អាតរួចរាល់ណាខ្ញុំក៏បានចាក់ចូលទៅក្នុងម្សៅដែលយើងបានលាយអំបាញ់មិញតែម្ដងចាអញ្ចឹងហើយចាផ្នែកបន្ទាប់នេះគឺខ្ញុំមាននំប៉័ងមួយដើមដែរនំប៉័ងហ្នឹងគឺនំប៉័ងសល់អ្នកទាំងអស់គ្នាអញ្ចឹងក៏នឹកឃើញថាចង់យកមកច្នៃធ្វើជានំប៉័ងកំពឹសញ៉ាំតែម្ដងចាសម្រាប់នំប៉័ងគឺខ្ញុំកាត់ ចាមួយជា4ណាចាហើយខ្ញុំបានចាកាត់វាជា2ទៀតចាគឺទំហំរៀងមកល្មមសមរម្យដែរចាហើយទំហំអ្នកទាំងអស់គ្នាតូចធំគឺទៅតាមចំណង់ចំណូលចិត្តដែរប៉ុន្តែខ្ញុំចង់បានទំហំរៀងទូចមើលទៅវាចាវាទំនងណាចាហើយយើងញ៉ាំវាអត់ងាយទ្រាំទេចាមួយម៉ាត់ពីរម៉ាត់គឺអស់តែម្ដងចាអញ្ចឹងផ្នែកនំប៉័ងចាគឺខ្ញុំបានត្រៀមរួចរាល់ហើយគឺខ្ញុំធ្វើការដាក់ ចៀនបំពងតែម្ដងអ្នកទាំងអស់គ្នាអញ្ចឹងមុននឹងធ្វើការបំពងយើងត្រូវការចាដាក់ខ្លាញ់យើងឲ្យរៀងច្រើនហើយយើងកម្ដៅខ្លាញ់យើងឲ្យរៀងក្ដៅខ្លាំងសិនណាអ្នកទាំងអស់គ្នាទើបធ្វើការបំពងតែម្ដងអញ្ចឹងបន្ទាប់ពីខ្លាញ់របស់ខ្ញុំបានក្ដៅហើយខ្ញុំធ្វើការដាក់ចៀនចាកំពឹសមុនអ្នកទាំងអស់គ្នាចាយើងដាក់ចាវ៉ាល់ជាមួយនឹងវែកណាអ្នកទាំងអស់គ្នាមួយវែកនឹងបែបហ្នឹងមកចាយើងចាក់ចូលទៅក្នុងខ្លាញ់ក្ដៅរបស់យើងតែម្ដងណា អញ្ចឹងសម្រាប់ភ្លើងគឺខ្ញុំប្រើភ្លើងខ្លាំងណាស់អ្នកទាំងអស់គ្នាខ្ញុំអត់ប្រើភ្លើងរឹមៗទេកាលណាដែលយើងភ្លើងរឹមៗទៅវាធ្វើឲ្យចាកំពឹសចៀនរបស់យើងវាអត់ស្រួយល្អហើយវាជក់ខ្លាញ់ទៀតណាអញ្ចឹងយើងធ្វើការចាប្រើភ្លើងឲ្យរៀងខ្លាំងមកហើយយើងត្រូវការមើលដែរណាទាំងអស់គ្នាចាយើងប្រែចាមួយចំហៀងឲ្យវាមើលទៅឆ្អិនក្រហមល្អទៅគឺជាការស្រេចហើយតាក់ទងជាមួយការបំពងនេះ គឺយើងអត់ប្រើពេលយូរអ្នកទាំងអស់គ្នាចាត្រឹមតែ5នាទីអីគឺកំពឹសយើងគឺឡើងឆ្អិនល្អហើយឡើងពណ៌ស្អាតមែនទែនហ្មងណាអ្នកទាំងអស់គ្នាហើយនិយាយពីក្លិនវិញក៏ឈ្ងុយខ្លាំងដែរចាអញ្ចឹងកំពឹសរបស់ខ្ញុំគឺបានឆ្អិនហើយអ្នកទាំងអស់គ្នាខ្ញុំធ្វើការស្រង់ទុកមួយឡែកសិនចាហើយខ្ញុំក៏បានចាបន្តមកធ្វើជាមួយនឹងនំប៉័ងកំពឹសម្ដងចាអ្នកទាំងអស់គ្នាអញ្ចឹងនំប៉័ងហ្នឹងគឺយើងចាហាន់រួចរាល់មកគឺយើងយកចាម្សៅដែលយើងលាយជាមួយនឹងកំពឹសហ្នឹងមកដាក់ពីលើតែម្ដងណាអ្នកទាំងអស់គ្នាចា ដាក់ឲ្យម្សៅហ្នឹងឲ្យរាងជោកនំប៉័ងតិចមកទើបយើងធ្វើការបំពងទៅវាឆ្ងាញ់ណាចាអញ្ចឹងឥឡូវយើងធ្វើការដាក់បំពងនំប៉័ងតែម្ដងហើយនំប៉័ងក៏យើងអត់ប្រើពេលយូរដែរចាអ្នកទាំងអស់គ្នាត្រឹមតែ5នាទីដូចគ្នាទេគឺឡើងឆ្អិនក្រហមតែម្ដងចាអញ្ចឹងនំប៉័ងក៏ខ្ញុំបានបំពងរួចរាល់អស់ហើយនិយាយពីថាពណ៌តំណងឆ្ងាញ់មែនតើអ្នកទាំងអស់គ្នាហើយនិយាយពីចាស្រួយវិញក៏ស្រួយដែរអ្នកទាំងអស់គ្នាហើយឆ្ងាញ់ខ្លាំងណាស់ចាញ៉ាំលេងមួយផ្លែតហ្នឹងពីរបីដុំអត់ដឹងខ្លួនទេណា អញ្ចឹងសម្រាប់កំពឹសចៀននំប៉័ងចៀនហ្នឹងគឺយើងអត់បានទេជាមួយចាអំបិលម្រេចក្រូចឆ្មាហើយបើយើងមានខ្ទឹមជ្រក់បន្ថែមទៀតរសជាតិគឺកាន់តែចាឆ្ងាញ់ខ្លាំងតែម្ដងអញ្ចឹងថ្ងៃនេះអរគុណច្រើនខ្ញុំមានចាមកចែករំលែកតែប៉ុណ្្នឹងទេតើតើជាមួយនឹងការធ្វើអាហារជាប្រចាំថ្ងៃរបស់ខ្ញុំបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អាចសាកសួរនៅក្រោម comment បានឬមួយក៏មានចាអ្វីដែលចង់ចែករំលែកចាដែលធ្វើឲ្យ មុខម្ហូបមួយមុខនេះមានរសជាតិឆ្ងាញ់ហើយងាយស្រួលឬមកក៏មានតិចនិចផ្សេងពីការចម្អិនរបស់ខ្ញុំអ្នកទាំងអស់គ្នាក៏អាចចែករំលែកនៅខាងក្រោម comment ជាមួយនឹងវីដេអូខ្ញុំដែរចាហើយអរគុណច្រើនហើយសូមជួយ like ជួយ share ចានិងទស្សនាជាមួយនឹងវីដេអូថ្មីៗបន្តទៀតណាអរគុណបាយបាយ